បាទសូមជម្រាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដែរបងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រធានបទទាក់ទងទៅនឹងសុខភាពមួយទៀតនោះគឺជំងឺក្រិនស្បែករឹងស្បែកបាទជំងឺក្រិនស្បែករឹងស្បែក បាទប្រភេទជំងឺនេះគ្រោះធ្នាក់ហើយយើងអាចសាឃើញអ្នកកើតហ្នឹងមិនសូវរស់ទេបើព្រោះភាកច្រើនច្រើនតែហុះពេលដល់អញ្ចឹងទៅវាពិបាកក្នុងការកែកុនណាជំងឺក្រិនស្បែករឹងស្បែកហ្នឹងច្រើនអ្នកកើតហើយគ្រោះធ្នាក់កើតហើយគ្រោះធ្នាក់អាច5 6ខែមួយឆ្នាំអីចឹងទៅពេល خلاص ហើយដូចបានលើកឡើងដែរថាមិនសូវមិនសូវរស់ទេណាហើយបូលហេតមិនសូវរស់ដោយសារវាហុះពេល អីដែលចឹងមនុស្សយើងវាអត់យល់អំពីការដោះស្រាយអញ្ចឹងមិនថាបញ្ហាសុខភាពវាជាបញ្ហាចោតមួយត្រង់ថាអត់យល់នឹងដងបាទអត់យល់អត់ចេះអត់ដឹងនឹងពិបាកណាអញ្ចឹងការរោវាជាខុសជាខុសរហូតទៅទៅវាមកងាយទៅណាទៅច្រើនកលែង3 4 5កលែងខុសតឡូតយូរនឿយណាយបណ្ដោយណាអានឹងវាជាបញ្ហាចោតអញ្ចឹងហើយបានថារឿងរាវទាំងអស់នេះវាតេកតងរឿងចំណេះដឹងវាជាកត្តាសំខាន់ បាទអញ្ចឹងថ្ងៃនេះប្រធាននបតលើកយកមកដើម្បីផ្ដល់ជាចំណេះដឹងណាដល់បងបងប្អូនលោកតាលោកយាយប្រិមត្តទាំងអស់ណាដើម្បីជាការស្វែងយល់ក្រែងមានបងប្អូនមិតភក្តិសាច់ញាតិសណ្ដានអីគឺថាអាចនឹងយល់ហើយណែនាំគាត់បាទពីព្រោះពេលខ្លះវិធម៌ទីការយល់ហ្នឹងវាអត់យល់ឧបករណ៍ណាបាទអញ្ចឹងខ្ញុំបាទ មុននឹងចូលទៅដល់ប្រធានបတ်តេតងជំងឺអឺការរងស្បែកដែលភាសាអង់គ្លេសហៅថា scleroderma ណា scleroderma ហ្នឹងគឺខ្ញុំបាទក៏សូមបង្ហាញជូនបាទបង្ហាញជូននៅការផ្សព្វផ្សាយការផ្សព្វផ្សាយរបស់ក្រុមហ៊ុន DBC យើងដឹងហើយថាយើងមានតាមប្រព័ន្ធ YouTube បាទប្រព័ន្ធ YouTube ហ្នឹងដូចយើងមើលចម្រៀងមើលអីចឹងយើងមាន channel របស់យើង Uh, channel ឬកប៉ោចណាយើងនិយាយភាសាសម្បាញ់ថាប៉ោចក៏បានណាបើយើងតាមភាសាបច្ចេកទេសថា channel បាទអឺប៉ោចហ្នឹងគឺ ABC ណា channel YouTube ហ្នឹងណា YouTube channel ហ្នឹងគឺ ABC ពន្លឺសុខភាពបែ ABC យើងជាភាសាអង់គ្លេសហើយដកឃ្លៀនតិចទៅយើងវាយជាភាសាខ្មែរវិញវាយតែអក្សរប៉ោមួយទៅ វាចេញមកហើយឲ្យតែចូលក្នុង YouTube ឲ្យវាយ EBC ជាភាសាអង់គ្លេសចឹងដកគ្នាទៅឲ្យវាយអសខ្មែរអសពមួយទៅពុនលឺសុខភាពវាយពេញក៏បានតែមួយក៏វាចេញមកដែរបាទអាចមើលឃើញហើយណានៅក្នុង YouTube នឹងចាំងទស្សនាពែពួននឹងបញ្ហាសុខភាពអីក៏បានជើញមើលទៅមានការបញ្យលបង្ហាញរបស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC នៃការបង្ហោះតាក់តងទៅនឹងរឿងរ៉ាវនេះជំងឺ ណាស់ដែលអ្នកបានប្រើប្រាស់ហើយជានឹងច្រើនគ្នាណាបាទក៏ខ្ញុំបាទបញ្ចូលខ្លះៗតាមពិតច្រើនគ្នាណាបាទអញ្ចឹងអឺនឹងតាម YouTube បាទហើយเพจនាយីពីเพจហ្នឹងក៏ដូចគ្នាដែរគឺ EBC ពលលុសុខភាពបាទ EBC ពលលុសុខភាពដូចគ្នាណាเพจបាទហើយเพจមួយទៀតនោះឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទប៉ាងលីហូវនឹងเพจមួយទៀតបាទប៉ាងលីហូវបាទដាក់ចេះទៅច្បាស់ បាទអឺចំណែកឯទីតាំងរបស់ក្រុមហ៊ុន NBC គឺយើងនៅផ្ទះលេខ266ផ្ទះលេខ150បាទនៅក្នុងសង្កាត់ទឹកល្អទី2និយាយទៅខ្លីថានៅក្រោយពេតលុកសងអឺចម្ងាយប្រហែលជា250ម៉ែត្រ200ទៅ250ម៉ែត្រណាអឺនៅពេតលុកសងប្រហែលបានជ្រៀបហ្នឹងពេតលុកសងឬពេតប្រកុសសម្បាបាទ ក្រៅនឹងប្រហែលជា200ទៅ250ម៉ែត្រដូច្នេះអាចអញ្ជើញតំណាក់ដំណងបើមិនរកមិនឃើញអឺលេខទូរស័ព្ទមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015កតុយ98 11 25 98 11 25មកខ្សែទៀត088 088តាមលេខ8មួយទៀត ណ៎តាមលេខ81ទៀតក៏ទុយដូចគ្នាទៀតគឺ98 11 25បាទ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទណ៎របស់ក្រុមហ៊ុន DBC ដើម្បីងាយស្រួលក្នុងការទំនាក់ទំនងបើសិនបងបងបងប្អូនដែលមានបំណងចង់តាក់ទងសួរនាំរឿងរ៉ាវសុខភាពអីអាចអញ្ជើញតាក់ទងតាមលេខហ្នឹងមកឬក៏ក្នុងเพจក៏បានបាទឬក៏បាទមើលយល់តាក់ទងរឿងរ៉ាវសុខភាពក្នុង YouTube ហ្នឹងបាទ បាទអញ្ចឹងជំងឺហ្នឹងគឺខ្ញុំបាទបញ្ជាក់ហើយថាជំងឺคลารੋโดมาបាទคลารੋโดมาហ្នឹងគឺជាប្រភេទជំងឺក្រិនស្បែករឹងស្បែកជំងឺនេះវាមិនទូទៅទេប៉ុន្តែក៏វាអាចកើតណាយើងអាសាជួបមួយមួយមួយប៉ុន្តែច្រើនតែโรงครัวដែរណាមិនមិនមែនជារឿងធម្មតាទេជំងឺក្រិនស្បែកហ្នឹងហើយបើតាមសញ្ញាហ្នឹងភាកច្រើននៅតាមទី ជួនប័តអីក៏អាចបញ្ហានឹងកើតឡើងណាបាទនៅតាមទីជួនប័តសម្បោរកើតឡើងវាតេតងរឿងរ៉ាវកតាច្រើនណាដែលផ្សំគ្នាបាទអញ្ចឹងជំងឺខ្លារ៉ូដម៉ានេះគឺបងបងប្រពន្ធអាចស្វែងយល់បានណាជាប្រភេទជំងឺក្រិនស្បែកបាទអញ្ចឹងនិយមនៃក៏ដូចជាភិនភាកលក្ខណៈជំងឺក្រិនស្បែកហ្នឹងក្រិនរបៀបម៉េចបាទក្រិនស្បែកមិនមែនក្រិនធម្មតាដូចយើងប្រើក្រិនកែងជើងអីធម្មតាទេអានេះក្រិនស្បែក មុនធងណាជំងឺហ្នឹងអត់បានទេក្រិនស្បែកពេញខ្លួនក៏មានដំបងក្រិនតិចតិចដែរយូរធន់ទៅធន់ទៅអាចរឹងពេញរឹបស្បែកហ្នឹងបាទជំងឺនេះវាបញ្ហាណាស់បាទបញ្ហាណាស់បាទតែប្រដោយទុកធន់ហ្នឹងគឺគ្រោះថ្នាក់បាទគ្រោះថ្នាក់ខ្លាំងមិនដូចជំងឺផ្សេងទេជំងឺក្រិនស្បែកហ្នឹងជាប្រភេទជំងឺបង្ហាញពីស្បែករឹងក្រិនដោយចាប់ដើមពីកន្លែងណាមួយនៃរាងកាយរ iel ដាល់រហូតទៅដល់ពេញខ្លួនអីណា ដបងវាដុំឯងវារឹងតិចតិចនៅតាណាមួយនៃរាងកាយអាចនៅលើខ្នងដៃនៅកែងដៃនៅតាណាមួយអញ្ចឹងទៅហើយវាអូសបន្លាយយូយូយូទៅវាជារៀលបាទរៀលទៅនេះទៅនេះទៅនេះអីចឹងទៅម្ដងតិចម្ដងតិចជ ུང་ កាលវាទៅអញ្ជើញជ ུང་ កាលវាទៅកពួនជើងបាទភាកច្រើនវានៅអញ្ជើញនឹងដបងបាទនៅជើងនៅដៃអានេះដបងទេណានិយាយពីដបងពិតដែរអានេះអាចអាចពេញខ្លួនថ្ងៃក្រោយ ណាស់ពេញខ្លួនហើយតែពេញខ្លួនហ្នឹងចូលយ៉ាប់ហើយបាទអញ្ចឹងហើយបានថាបងបងប្អូនគួរស្វែងយល់ជំងឺនេះឲ្យបានម៉ត់ចត់បំផុតតកតងជំងឺក្រិនស្បែកនេះឲ្យជាពិសេសក៏ក្នុងនៃផ្ដាំផ្ញើថាបើមានសញ្ញាអញ្ចឹងអញ្ចឹងអីមកដោះស្រាយទាន់ព្រោះអានេះតែកាដោះស្រាយមិនទាន់វាគ្មានអីផ្លូវក្រៅពីរួយជីវិតមិនងាយទេបាទតាមរយៈប័ណ្ណពិសោតកន្លងមកវាច្រើនណាស់ហួសពេលដូចខ្ញុំលើកអញ្ចឹងណាបាទហើយក៏អត់យូរទេប្រហែល5-6ខែមួយឆ្នាំអីស្លាប់មិនបាន6ខែមួយឆ្នាំស អញ្ចឹងឲ្យបានធ្វើការស្វែងយល់ឲ្យបានត្រឹមត្រូវណាអញ្ចឹងស្ដាប់ឲ្យទៀងជាប្រភេទជំងឺបង្ហាញពីស្បែករឹងក្រិនបាទស្បែកយើងវាមានសម្ណើមនុស្សអត់មានសម្ណើទេរឹងក្រិនឲ្យអូបអោបតៅឆ្អឹងហ្មងបាទអោបតៅឆ្អឹងណាជំងឺនេះអញ្ចឹងណាបាទរឹងក្រិនឲ្យអោបតៅឆ្អឹងឲ្យប៉ះពាល់ទៅដល់សលាក់ប៉ះពាល់ទៅដល់សាច់ដុំប៉ះពាល់ទៅដល់បេះដូងប៉ះពាល់ទៅដល់សួតទៅដល់ថ្លើមអញ្ចឹងបានជំងឺនេះ មិនមែនជារឿងលេងសើចទេម្លោមម្លោមមកដោះស្រាយចេញបើមិននៅក្នុងករណីទុកឲ្យហួសពេលគ្មានអីព្យាបាលទៅរួចឯងចឹងបានផ្ដាំផ្ញើទទងដល់បញ្ហាហ្នឹងបាទជាប្រភេទជំងឺរឹងក្រឹងស្បែកដែលចាប់ផ្ដើមពីកន្លែងណាមួយនៃរាងកាយរ iel ដាល់រហូតដល់ពេញខ្លួនសាច់ដុំនៅប៉ះពាល់សាច់ដុំប៉ះពាល់ទៅដល់ប្រព័ន្ធខាងក្នុងនៃសរីរាងកាយរបស់យើងបាទ បាទប្រព័ន្ធខាងក្នុងទាំងមូលអាហ្នឹងបាទអញ្ចឹងហើយបាទណានេះជាប្រភេទជំងឺហៅថា scleroderma បាទ scleroderma ហ្នឹងគឺជាប្រភេទជំងឺក្រិនស្បែករឹងស្បែកហ្នឹងកើតឡើងមួយមួយមួយណាมันจะจรางด้วยกระเป๋าពุเหียนទឹកนมផ្អែមឬឈាមអីទេប៉ុន្តែនៅតែកើតឡើងហើយពិបាកណាតែបើតอนពេលនៅតែសង្ឃឹមអញ្ចឹងណាតอนពេលខ្លាចតោះហួសហួសហ្នឹងមានន័យថាម៉េចហួសវាពេញខ្លួនអស់ហើយនឹងរឹងអស់ហើយហ្នឹងបាទអាហ្នឹងយ៉ាប់ណាគេនេះរូបភាពអញ្ចឹង សម្រាប់បងបងប្អូនក្នុង YouTube អាចមើលរូបភាពបានគេណារឹងគេនេះនេះរូបភាពកាលពីមិនតាន់ឈឺហើយឈឺណែគេណាបាទមានអាម្នាក់នេះខ្ញុំដាក់រូបភាពនៅក្រៅប្រទេសបាទនៅខាងត្រុកគេហ្នឹង2010ដល់2019គ្នារឹងក្រិនធ្ងន់ធ្ងរណាស់បាទនឹងហើយចេះតាជួនកាលវាវាចេះវាអាចមានរស់រស់ដែរប៉ុន្តែចង់និយាយថា ក៏ពិបាកដែរម៉ະពិបាកអត់ស្រួលទេរស់នឹងរស់មិនស្រួលហ្នឹងជំងឺអញ្ចឹងហ្នឹងណារឹបស្បែកនៅក្នុងខ្លួនហ្នឹងអស់ហើយបាទគេនេះមាត់អីហ្នឹងរឹបមាត់យើងធម្មតាវាទៅអញ្ចឹងឯងដល់ពេលរឹងក្រិនស្បែកហ្នឹងមិនមែនបើកចំហធំអញ្ចឹងបានទេរឹបមាត់ហ្នឹងទៅជារួយណាស្បែកហ្នឹងស្ដើងណាអាហ្នឹងអញ្ចឹងប្រភេទជំងឺក្រិនស្បែកអញ្ចឹងហើយសួរថាចុះម៉េចបានកើតជំងឺអញ្ចឹងអញ្ចឹងវាមកពីកតាអីខ្លះមូលហេតុអីយើងសួរសម្ដីមូលហេតុបានកើត បាទតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រផ្នែកខាងសុខភាពហ្នឹងគេសិក្សាស្រាវជ្រាវហ្នឹងឃើញថាជំងឺក្រិនស្បែកដែលយើងហៅថា Clara Dermar នេះវាបង្កឡើងដោយប្រព័ន្ធការពារវ័យប្រហាខុសទិសដៅអ្នកចូលតើជំងឺគេហៅថា Autoimmune Disease ណា Autoimmune Disease ហ្នឹងណា អឺខ្ញុំបានលើកឡើងពីជំងឺប្រភេទអូតូអ៊ីម يون ីត៊ីគេហៅថាប្រព័ន្ធការពារវ័យប ਹਾ ខុសទិសដៅនេះច្រើនហើយពីមុនពីមុនមកនៅក្នុងខ្សែវីដេអូដែលបងៗពួកៗអាចអញ្ជើញទស្សនាតាមប្រព័ន្ធ YouTube ហ្នឹងបាទគឺពីមុនពីមុនមកបានពន្យល់ហើយប្រព័ន្ធការពារដើរខុសប្រកបដីដែលវ័យប ਹਾ ទៅលើរាងកាយនោះវាស្មានតែធម្មតាប្រព័ន្ធការពារវាជាប្រព័ន្ធមួយដើម្បីទប់ទល់ជាមួយមេរោគ ណាជាមួយមេរោគដែលឆ្លៀនពៀនចូលមកបន្តែដល់ពេលវាស្មាននៅវាវាយខុសទឹតដៅស្មានតាសរីរៀងណាមួយនោះវាជាមេរោគអញ្ចឹងវាវាយបហាទៅខូចអាកឡៃហ្នឹងបើវាយបហាចំលុំពេងខូចលុំពេងទៅទាំងនោមផ្អែមបំពេងហ្នឹងឃើញទេអឺកែឲ្យប្រភេទទី1ហ្នឹងបើវាយបហាចំជើងហ្នឹងជើងហ្នឹងទៅរីកណាប៉ោងជើងតម្រៃទៅឃើញទេ បបវៃបហាចំស្លាកខូចស្លាកទាំងស្រုံវៃបហាចំស្បែកខូចស្បែកទាំងស្រុងនេះចូលទៅដល់ជំងឺคลาริดាម៉ាហ្នឹងដែរដែរកំពុងលើកឡើងហ្នឹងអញ្ចឹងហើយបានថាជំងឺครันស្បែកភាសាខ្មែរយើងឬក៏រឹងស្បែកភាសាអង់គ្លេសហៅថាคลาริดាម៉ាហ្នឹងវាជាប្រភេទជំងឺដែលបង្ហាញអំពីប្រព័ន្ធការពារវៃបហាខុសទិសដៅហើយវាចំទៅនឹងជាលេខាស្បែកណាចំស្បែកទៅនឹងជាលេខាក្រមស្បែកណា ហើយដល់អញ្ចឹងទៅធ្វើឲ្យអាជាលិកាស្បែកអាប្រព័ន្ធស្បែកទាំងមូលខូចខាតអស់ហើយសារីរាងដែលជុំវិញអឺសារីរាងខាងក្នុងក៏ខូចខាតទៀតណាដល់យូរយូរទៅប៉ះពាល់រហូតទៅដល់ខាងក្នុងណារហូតទៅដល់សារីទាំងខាងក្នុងដែលមានអឺសួតមានកលែងផ្សេងផ្សេងបេះដូងណាឆ្លើមស្លាក់អីចឹងទៅច្រើនតទៀតណាអញ្ចឹងជំងឺនេះ យើងស្ដាប់ឲ្យតន់ណាជាប្រភេទជំងឺដែលប្រព័ន្ធការពារវ័យបាខុសទៅដើរហើយវ័យបានេះចំស្បែកចំស្បែកចំភ្នាសក្រោមស្បែកដែលធ្វើឲ្យស្បែកនឹងគឺថាបាត់បង់មុខងាររបស់វាណាវាទៅជារឹងវាទៅជាក្រាន់ឃើញណាអត់មានសំណើមណាហើយស្បែកកាលណាវាមិនមានភាពយឺតយាវមិនមានជាទឹកអីស្បែកវាចាប់ដើមចាប់ដើមអោបឈើងហើយ ណ៎ចាប់ដើមហ្នឹងយើងនិយាយស្បែកធម្មតាផងហើយចូលតម្រមមានជំងឺហ្នឹងទៀតហ្នឹងគេហ្នឹងអឺខូចទៅដល់សាច់ដុំខូចទៅដល់ឈាមទៀតណ៎ខូចទៅដល់សរសៃឈាមទៀតណ៎ហើយចេះតែស៊ីរូងទៅក្នុងហ្នឹងហៃបាទប្រភេទជំងឺឆ្លាក់រត់រមាហ្នឹងអញ្ចឹងអញ្ចឹងហើយបានជំងឺនេះកាលណាវាហុះពេលគ្មានឯព្យាបាលទៅរួចទេអឺយើងត្រូវយល់ហើយរុះរន់តាន់ពេលវេលាបើកាលជំងឺអញ្ចឹងអញ្ចឹងមករอឲ្យតាន់ណ៎កុំទុកបើទុកទេគឺថាយ៉ាប់ហើយ ខ្ញុំសូមបញ្ជាក់ថាយ៉ាប់ចឹងដែរហ្មងបាទມັນងាយឲ្យភៀបបាល់កើតទេក៏ធ្វើប្រហែសបាទល្មមល្មម100តន់បើថារោតន់អានឹងកែកុនបានតែបើហួសពេលកែលែងកើតចប់បាទចប់ហើយពួកវាទៅប៉ះពល់សេរីដល់កາງក្នុងអស់ហើយហ្នឹងអញ្ចឹងរឿងអីគេកែកើតហើយការកែហ្នឹងត្រូវដឹងរឿងកែទៀតអានឹងមិនទៅរួចណាអញ្ចឹងខ្ញុំនឹងបញ្យលនៅពេលក្រោយអញ្ចឹងតន់ណាបងបងប្អូនទាំងអស់ដែល បានទស្សនានឹងគឺថាយល់ហើយជាប្រភេទជំងឺរឹងក្រិនស្បែកដែលបង្កឡើងដោយពពក់ប្រព័ន្ធការពារដើរខុសទិដៅវាយប្រហារចំជាលិកាស្បែកនឹងកោសិកាសាច់ដុំដែលធ្វើឲ្យខូចខាតណាធ្វើឲ្យខូចខាតបាទអញ្ចឹងហើយជំងឺក្រិនស្បែកនេះគ្រោះធ្ងន់ណាគ្រោះធ្ងន់ណាស់ខ្ញុំបាទមានប័ណ្ណបិសោតជាមួយជំងឺនេះมันជាច្រើនគ្នាទេប៉ុន្តែ អឺភាកច្រើនច្រើនតហុះពេលអានឹងអានឹងនិយាយដោយត្រង់ទុកឲ្យដល់ហុះពេលជំងឺក្រិនស្បែកនឹងទី2ទៀតអឺជំងឺនេះច្រើនតែភាកច្រើននឹងគឺអ្នកដែលកើទាំងច្រើនតែអស់អស់លួយអស់កាប់មើគាត់ដើរសប់សប់បែបយ៉ាងឲ្យអត់ត្រូវបាទគាត់រោអត់ត្រូវនេះអានេះជាបញ្ហានៅមានអ្នកថាគាត់ដើររោអញ្ចឹងទៅចេះទៅខុសចេះទៅខុយហើយការរោគាត់អត់ត្រូវនឹងវាអាចចេះដែរ វាអាចតកតងនឹងយើងវាអត់មានការយល់ដឹងហើយមួយយ៉ាងទៀតអឺវាអាចហួសពេកទៅទៀតក៏អាចថាបានណាអឺដល់អញ្ចឹងវាចេះចំណាយតាមគេថាអញ្ចឹងទៅហើយក៏បាត់បង់អឺថាវិការកាន់តែច្រើនទៅហើយរោដោះស្រ័យអត់ចេញអញ្ចឹងណាអញ្ចឹងបានប្រធានប័តមួយនេះណែចែកជូនជាចំណេះដឹងដើម្បីធ្វើការថ្លឹងថ្លែងវិភាកណាឲ្យបានត្រឹមត្រូវណាបើសិនតមានបងប្អូនកើតអីតើរោដោះស្រ័យរបៀបម៉េច ណាអញ្ចឹងស្ដាប់ឲ្យតន់ទីមួយដែលត្រូវចាប់ឲ្យបានគឺថាជំងឺកើតឡើងដោយសារអីកើតឡើងដោយសារប្រព័ន្ធការពារវ័យប្រហាខុសទឺដៅហើយនឹងមានសំណួរសួរទៀតថាហើយចុះអប្រព័ន្ធការពារវ័យប្រហាខុសទឺដៅនឹងមិនបានវាវ័យប្រហាខុសទឺដៅឃើញទេអឺតាមពិតទៅនៅក្នុងអឺប្រតិបត្តិមុនមុនដែលខ្ញុំបានបង្ហោះរួចហើយខ្ញុំបាននិយាយពីរឿងប្រព័ន្ធការពារហ្នឹងច្បាស់ដែរ ខ្ញុំដឹងថាបងបងប្អូនៗនឹងបានមើលចំរឿងរ៉ាវប្រព័ន្ធការពារនឹងរឿងយ៉ាងណាទេបាទសូមបញ្ជាក់បន្ថែមបន្តិចណានៅចំណុចហ្នឹងមនុស្សយើងនេះវាមាននិយាយដល់គ្នាថាមានប្រព័ន្ធការពារឲ្យរួចស្រាចហើយមនុស្សយើងមានតែម្នាក់ណាអឺដែលយើងហៅថា immune system ឬក៏ immunity ណាប្រព័ន្ធការពារហ្នឹងវាមានទូនីតិការពារទប់ទល់ជាមួយមេរោគបាក់តេរីដែលឆ្លៀនពៀនចូលមក ប៉ុន្តែប្រព័ន្ធកាពីនេះកាលណាវាមានច្រើនទៀតបើនិយាយទៅវាមានពពកកោសកាឈាមសពពកកោសកាផ្សេងផ្សេងតមូលណាដែលរៀងកាយយើងបញ្ជូនទៅតុបតលជាមួយមេរោប៉ាតរីណាអញ្ចឹងវាស្គាល់មេរោប៉ាតរីណាដែរចូលមកហ្នឹងមុននឹងវាបង្កការលាកណាបកកបញ្ហាជំងឺមកដល់យើងវាវាយតុបតលសិនណាវាយតុបតលពពកមេរោហ្នឹងសិន ណ៎ពេលណាដែលមេរោគនឹងវាត្រូវរងពីការវាយប្រហារដោយប្រព័ន្ធការពារនេះវាអត់អាចទ ুই បានទេមានន័យថាយើងក៏ជាពីជំងឺដែរអត់មានការកើតជំងឺប៉ុន្តែនៅថ្ងៃណាមួយនោះដែលប្រព័ន្ធការពារនេះច្រឡំបាទហើយច្រឡំនឹងវាវាយខော့ចំតាខូចតឹងដោយបានពយលខាងដើមចឹងប៉ណ្ណឹងសំនួរសួរថាចុះម៉េចបានវាអត់ស្គាល់អញ្ចឹង អឺប្រព័ន្ធការពៀនេះមូលហេតុដែលវាមិនស្គាល់វាមានកតាចម្រុះច្រើនទៀតដូចជារាងកាយនឹងចាប់ដាំដើរខុសប្រុសក្តីរាងកាយនឹងមានជាតិពុលច្រើនរាងកាយនឹងអឺប៉ះពាល់តដោយសារធាតុគីមីណារាងកាយនឹងខ្វះសារធាតុចិញ្ចឹមរាងកាយនឹងគឺអឺបែបទៅជាអាស៊ីតគេនឹងវាមានកតាចម្រុះអញ្ចឹងហ่ะបាទរកកតាចម្រុះបញ្ចូលគ្នាទៅសរុប រួមមកគឺថាប្រព័ន្ធការវិញវិញបដោយងួយហ្នឹងលេងលេងហ្នឹងដូចមនុស្សយើងអឺត្រូវឆ្នាំញៀនអញ្ចឹងហ្នឹងវិញអត់ស្គាល់ខុសស្គាល់ត្រូវហ្នឹងអញ្ចឹងចេះទៅវាយហីចេះទៅកាប់ហីមិនថាណាអឺបងប្អូនណាឪពុកម្ដាយអីទេណាអឺវាក៏វល់អស់ហ្នឹងហ្នឹងដូចគ្នាអញ្ចឹងណាដូចគ្នាអញ្ចឹងអញ្ចឹងកាលណាយើងមិនបានអប់រំរាងកាយនេះតាមរយៈការផ្ដាល់នៅសារជាតិបំពួនល្អល្អការសម្អាតចិត្តពុល ណ៎ការពីយោកម្មអុយបាសសារធាតុគីមីណ៎ជួយលើកកំពស់ជាប្រចាំថ្ងៃទេរាងកាយរបស់យើងនេះអាចនឹងដល់ខុសប្រក្រតីដោយមានប្រព័ន្ធការពីនេះវាយខុសទិដៅនៅថ្ងៃណាមួយឃើញទេវាអាចអ៊ីចឹងណ៎ការប្រធ ohy វិសាណអាចកាត់ឡើងអញ្ចឹងហើយបាននៅក្នុងគោលការណ៍ផ្នែកផ្នែកសុខភាពធម៌ជាតិនេះគឺថាគេឲ្យយើងថែទាំក្នុងន័យលើកកំពស់ប្រព័ន្ធការពីរបស់យើងហ្នឹងកំពោចដល់ខុសទិដៅ ណែអញ្ចឹងណែដែលយើងអាចកិច្ចផុតពីជំងឺអស់អញ្ចឹងអញ្ចឹងដ៏ជំងឺក្រិនស្បែកជំងឺទឹកនោមផ្អែមប្រភេទទី1ណែជំងឺស្អីស្អីផ្សេងផ្សេងដែលគេហៅថាអូតូអ៊ីមយូឌីនោះណាណែអាហ្នឹងយើងអាចកិច្ចផុតពីជំងឺហ្នឹងទាំងអស់បានប៉ុន្តែមនុស្សយើងដោយការខ្វះការយល់ដឹងឲ្យស៊ីជ្រៅទៅលើសុខភាពនេះมันបានធ្វើការថែទាំទេណែมันបានធ្វើការថែទាំ ដ o ជ្នេះយើងរងចាំនៅពេលណាដែលកើតជំងឺហើយបានយើងរត់ដំណោះស្រាយអានេះជាបញ្ហាចោតណែតែអញ្ចឹងប្រព័ន្ធការពៀវវាវាយប្រហាខុសទិសដៅហួសពេលបាត់ហើយអានឹងចង់ពយលជូនអញ្ចឹងបាទអញ្ចឹងការថែទាំ ការប្រើប្រាស់អាហារបំពន់ការសម្អាតជាតិពុលការពង្រឹងប្រព័ន្ធការពារឲ្យដើរត្រឹមត្រូវនេះជាកត្តាសំខាន់ណាស់ដែលយើងធ្វើរាល់ថ្ងៃហ្នឹងផ្នែកអាហារបំពន់ហ្នឹងដែលយើងត្រូវប្រើមិនមែនចាំដល់យើងឈឺមិនប្រើឯណីវាអញ្ចឹងអាហ្នឹងគេចង់បើកវងកញ្ចក់ពលអំពីរឿងរ៉ាវប្រព័ន្ធការពារហ្នឹងបាទអញ្ចឹងទៅឡប់មកមកជំងឺហ្នឹងវិញអញ្ចឹងស្ដាប់ឲ្យទាន់ណាបងៗបូនៗបានជ្រាប ថាបើប្រព័ន្ធការពារដើរខុសប្រកបដីហើយមិនមែនតែរឿងជំងឺប្រភេទក្រិនស្បែកនឹងធ្ងន់ទេជំងឺអីផ្សេងផ្សេងទៀតក៏កើតឡើងដែរបាទមានជំងឺច្រើនណាស់ដូចអ្នកខ្លះឃើញហើមជើងតម្រៃអ្នកខ្លះអឺទឹកនោមផ្អែមនៅក្រមែងសោះណាអាហ្នឹងស្អីរឿងរឿងអស់ហ្នឹងតាស្អីរឿងបញ្ហាអស់ហ្នឹងប្រព័ន្ធការពារដើរខុសប្រកបដីហ្នឹងតាបាទអញ្ចឹងនឹងបងបងបងអឺប្រិមិត្តយើងទាំងអស់ស្វ័យញល់ណានេះដូចមិនអញ្ចឹងគេទេ បាទនៅរូបភាពកាលពេលមិនតកើហ្នឹងស្អាតណាស់ដល់ពេលកើទៅឃើញស្បែកហ្នឹងគឺរឹបចូលហើយនៅស្រុកគេហ្នឹងគឺប្រទេសគេជឿនលឿនផងនៅតែដោះស្រាយមិនចាញ់ហើយមមស្រុកយើងនេះក៏មិនងាយដែរនៅក្នុងការដោះស្រាយនេះអញ្ចឹងហើយបានថាបងបងបងប្អូនគួរតែប្រយ័ត្នប្រយែងហើយជាពិសេស បើមានបញ្ហាអីដូចថាមើលទៅវាមិនស្រួលទេស្បែកនឹងចាប់ដើមប្រែខុសលក្ខណៈអានឹងមកឲ្យតាន់បងកុំឲ្យហួសពេលណាតែហួសពេលជួយលែងបានហើយគ្រោះធ្នាក់នៃជំងឺក្រាន់ស្បែកអឺឥឡូវក្រាន់ស្បែកនឹងគ្រោះធ្នាក់របៀបម៉េចដូចបានបញ្យល់ខាងដើមចឹងជំងឺក្រាន់ស្បែកមិនមែនគ្រាន់តែវេយបាហាទៅលើស្បែកប៉ុណ្ណឹងទេតែវាវេយបាហាទៅលើអវ័យនៅក្រោមស្បែកទៀតឃើញទេ ແລະដូចជាសរសៃឈាមសរសៃឈាមវានៅក្រោមស្បែកអញ្ចឹងវៃបង្ហាសរសៃឈាមទៅអាសរសៃឈាមខូចហ្មងដល់ខូចទៅវាវាបំាច់ប្រព័ន្ធឈាមឬក៏វានៅប្រព័ន្ធឈាមរត់ទៅរួយដែរប៉ុន្តែការផ្គត់ផ្គងឈាមហ្នឹងវាអត់ល្អអត់គ្រប់គ្រាន់នៅ100ផ្គត់ផ្គងបាន10 20%ដល់អញ្ចឹងមានឲ្យចិញ្ចឹមអីកើតអានកើតទេឃើញណាអាហ្នឹងអាហ្នឹងជាបញ្ហាពែពាន់ទៅហ្នឹងនៅខូចប្រព័ន្ធឈាមហ្នឹងនៅប៉ះពាល់ទៅដល់សាច់ដុំសាច់ដុំនឹងលែងរស់រវើកើត ដែលរហូតទៅដល់ប៉ះពាល់ទៅដល់សលักษณ์ឃើញទេអឺអ្នកដែលមានជំងឺសលักษณ์ត្មិញត្មောင်ដល់កម្រិតមួយដុសឆ្អឹងដុសអីនៅសលักษณ์នឹងឯងកែងដៃណាអឺណែភ្នែកគូជើងហ្នឹងឬក៏សលักษณ์កលែងផ្សេងផ្សេងទៀតអាហ្នឹងសុទ្ធតែចាត់ទុកនៅក្នុងជំងឺខូចប្រព័ន្ធការពារហ្នឹងហើយបាទបាទចាត់ទុកចូលទៅក្នុងអាអូតូអ៊ីម يون ឌីហ្នឹងហើយមិនមែនជាជំងឺសលักษณ์ធម្មតាទេ បាទដូចត្មិញត្មងអាស៊ីតឡើងពេញរាមដៃទាំងអស់ដៃនឹងវិជវេរខូចអស់ហើយអានឹងចូលទៅក្នុងនឹងហើយມັນងាយនឹងព្យាបាលទេចាប់ហើយអានឹងអានឹងដល់ចង់បញ្យលជូនណាប៉ះបល់ទៅដល់ប្រព័ន្ធរំលាយអាហារណាប៉ះបល់ទៅដល់ប្រព័ន្ធរំលាយអាហារប្រព័ន្ធរំលាយអាហារនឹងលែងដើរត្រឹមត្រូវហើយរឹងពងកទេលេបទឹកលេបអីក៏លែងចង់ចូលដែររឹងជំងឺនឹងដល់ទីបំផុតរឹងពងកហ្មងបាទរឹងពងកហើយគ្រោះថ្នាក់បាទលេបលែងចូល ធម្មតាម្ពងក៏យើងវាវាធម្មតាអញ្ចឹងអញ្ចឹងអាអាសរសៃណែអាស្បែកខាងក្រៅវានៅយឺតយោអាខាងក្នុងវានៅរលាស់រលូនបានល្អដល់អានោះរឹងទៅទៅនោះហើយលេបឯកើតបើវាអត់មានសើផងងាយក៏លែងចង់រួចទៀតអាហ្នឹងងាយអត់កើតងាយងាយក្រោយងាយអត់អត់ច្បាស់ទេងាយលែងចង់ចេញហ៎ពូប្រឹងនៅរឹងងាយមិនចេញណែដូចទឹកក្លររវីលអីហ្នឹងសិនអាស្រាសម្រាប់ដោះស្រ័យអាហ្នឹង ក uh, uh, ាពីតែខ្ញុំទទួលទៀនហ្នឹងសម្រាប់ដោះស្រាយកាពីទុកមុនបាទអញ្ចឹងស្ដាប់ឲ្យតនណាជំងឺហ្នឹងมันវៃបាហាទៅលើតែស្បែកឯងវៃបាហាយូយូទៅគឺវៃបាហាទុកខាងក្នុងទៀតដូចជាសរសៃឈាមដូចជាសាច់ដុំដូចជាសលាក់ប្រព័ន្ធរំលាយអាហារណាវៃបាហាទៅលើតម្រងនោមសួតបេះដូងហ៎ហើយតាអស់ហ្នឹងវាលែងដើរចាប់ហើយមានអីទៀតមិនចាំនិយាយអីច្រើន ដល់ទីបផតអាសូត្រហ្នឹងគឺគឺហត់ហ្មងអ្នកអ្នកដែលកើតជំងឺហ្នឹងឯក្រោយហត់ហ្មងបាទហត់ហើយរឹងអស់សូត្រហ្នឹងស្អត់ធម្មតាសូត្រវាមានវាមានសើវាអញ្ចឹងអាជាលិកាកោសកាសូត្រហ្នឹងវាដើដើរល្អដូចកស៊ូថ្មីថ្មីអញ្ចឹងដល់ពេលទីបផតទៅសើរបស់សូត្រហ្នឹងលែងលែងមកហើយឥឡូវសូត្រវាត្រូវដកដង្ហើមពេលយើងដកដង្ហើមចូលដកដង្ហើមចេញមកវាចាប់ដើមអញ្ចឹងវាធ្វើចលនាសូត្រហ្នឹងរីករួមរីករួមដល់ពេលថ្ងៃក្រោយទៅវាក្រឹងណាអាអាអា អាកខាងក្រៅហ្នឹងអាក្រិនអាស្បែកសួតហ្នឹងបាទអាជាលិកាសួតហ្នឹងហើយដល់ក្រិនទៅវាលែងធ្វើការកើតហើយឃើញទេអញ្ចឹងមនុស្សហ្នឹងហត់កគੁੱះមនុស្សហ្នឹងហត់កគੁੱះទីបំផុតសញ្ញាណាបាទហើយបេះដូងហ្នឹងក៏ចាប់ដើមដើរញាប់រហូតដល់꺥ងស្លាប់បាទជំងឺហ្នឹងដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងមិនងាយទេបាទតែកើតហើយមិនងាយទេអានឹងច្រើនគ្រោះថ្នាក់ណាគ្រោះថ្នាក់អាចមួយខែអឺអាច6ខែមួយឆ្នាំអ្នកខ្លះរហូតដល់2 3ឆ្នាំអីក៏អាចដែរ បណ្ដាមុននឹងគ្រោះតក៏វិទានដែរជំងឺហ្នឹងបាទចង់បើយល់ជូនអញ្ចឹងណាបាទអញ្ចឹងរូបភាពយើងឃើញណានៅខាងខាងនេះមើលឃើញខាងអឺ YouTube ឃើញនេះជំងឺស្លាក់អញ្ចឹងហ่ะបាទស្បែករលោងស្បែកហ្នឹងណាស្បែករាមដៃរាមជើងហ្នឹងរលោងអត់មានអឺនេះទេអត់មានអឺគេហៅថាមានអឺនេះ elastic string ណាមានន័យថាភាពយឺតអត់មានអានោះគឺរឹងឲ្យរលោងហ្មងបាទជំងឺប្រភេទ កហើយរឹងក្រឹងស្បែងតែអញ្ចឹងណាបាទស្បែងគប់កឡែងរីលដាលតបងវាអាចចេញនៅណាមួយដូចខ្ញុំនិយាយអញ្ចឹងថាអាចមេរមដៃអាចខ្នងដៃអាចខ្នងជើងឬកឡែងណាមួយដល់ទីបផុតវាកាន់តែរៀលទៅរៀលទៅហ่าអញ្ចឹងបានថាយើងត្រូវមើលយល់ដឹងពីរោគសញ្ញាហ្នឹងដើម្បីឈានទៅរកាដោះស្រាយទប់ស្កាត់ឲ្យទាន់ណាហើយជំងឺហ្នឹងក៏ត្រូវឱកាសចាយលុយខ្លាំងដែរណាបើកើតហើយអត់លុយអាហ្នឹងគ្រូព្រោះត្រាហើយជំងឺនេះត្រូវឱកាសចាយលុយហោះពីព្រោះទៅទៅផក ផលលទ្ធផលនឹងគឺថាយកមកឈ្នះតែហ្មងដើម្បីធ្វើម៉េចឲ្យឲ្យប្រព័ន្ធការពារនឹងវាអនថយមកវិញនៅក្នុងការសកម្មដែលវាយប្រហាខុសទືដៅនោះនេះអានោះគួរកားណាប៉ណ្ណិភ្នាក់ងារអ្នកឈឺនឹងច្រើនតែក្បាស់លទ្ធផលអានេះជាបញ្ហាចោតណាជាបញ្ហាចោតហ่าជំងឺអញ្ចឹងអឺជុំកាលវាត្រូវចំណាយអស់បើនិយាយឲ្យជាហ្នឹងជុំកាល2-3000ដុល្លារអីដល់ដែរណា អឺឬក៏1000 2000អីដែរហ្នឹងអាហ្នឹងទៅចំណាយប្រើយកហ្មងអត់មានអូស្ដាយលុយស្ដាយកាក់អីទេអានេះហើយទៅមើលណាក៏អញ្ចឹងដែរហើយបើប្រើបែបហ្នឹងនឹងចាំបញ្យល់តាក់ទងរឿងរឿងការព្យាបាលហ្នឹងណាគ្រាន់តែបញ្ជាក់ថាបើអសុទ្ធហ្នឹងចាប់ហើយអសុទ្ធហ្នឹងវាตุបตุបម្បានទេបាត់បិសោតមកមិនដែលឃើញตุបបានណាបាទអញ្ចឹងឥឡូវចូលទៅដល់រោគសញ្ញារោគសញ្ញាបងបងប្អូនទាំងអស់ហ្នឹងគឺថាអាចយល់ហើយអាហ្នឹងសឹងតែបញ្យល់ក៏បានប៉ុន្តែគ្រាន់ ព្រោះអានិវាបង្ហាញឲ្យស្ដែងឃើញមករៀងកាសយើងបាទហើមរឹងមរាមដៃណាហើមរឹងមរាមដៃអញ្ចឹងមរាមដៃហើមរឹងអញ្ចឹងទៅណាមរាមដៃនឹងស្លេកស្ពឹកញ័រណាពេលប្រឈមជាមួយអាការសេតទេជ្ជជាដើមលាក់ឬក៏ប្រឈមជាមួយជាមួយចបញ្ហា stress អីចឹងដែរញ័រញ័រអញ្ចឹងណាហើយហើមរឹងអាឡោមណាបាទមរាមដៃហ្នឹងហើយឈឺឈឺឈឺស្លាក់ហ្នឹងហ៎ព្រោះវារឹងស្លាក់ឈឺ ស្បែកនឹងគឺស្រកွមកま উ រលងតឹងបាទនឹងស្បែកស្រកွមសま উ កま উ រលងតឹងឃើញណាពិបាកធ្វើចលនាបាទធ្វើចលនានឹងអត់បានទេធ្វើទៅដើរテះតាស់テះណាស្បែកដៃកដោយជង្គង់កដោយតាណាកដោយរបស់រឹបខ្លាំងទៅវាអញ្ចឹងឯងណាពិបាកដើរឬធ្វើចលនាផ្សេងផ្សេងបាទមិនងាយដើររៀងដើរテះតាស់テះដូចមនុស្សយន់ណា បាទព្រោះធម្មតាស្លាកក្បាលជង្គង់យើងវាត្រូវរលាស់រលូនចឹងដែរដើរបានដែរហើយដល់នោះរឹងទៅមានណាបោះជាមានខ្លីៗណាហើយតែមិនស្រួលចំពោះអីថ្មោលណាវាអត់មានអីទុបកើតទេបាទអត់មានហើយប្របាក់ហូបទៀតដល់អញ្ចឹងកំឡុងអត់មានទៀតណាវាចេះវាប៉ះពណ៌ចឹងហ่ะប្របាក់ហូបមិនរឹងក្នុងកដល់រឹងក្នុងកទៅលេបវាមិនចូលហើយម៉ត់នេះអត់អាចហាធំបានទេព្រោះអាស្បែកចឹងវារឹបទៅម៉ត់ចឹងហ่ะបាទរឹបរឹបរឹប បាទរឹបទៅយ៉ាងទៅមានងាយហាណាកើតអឺដែលយើងមើលឃើញអ្នកតែកើតនឹងរស់ទាំងវិធានាណាមិនស្រួលទេណាដែលចាស់ចាស់ច្រើននិយាយថាសុកចិត្តស្លាប់ចុះអឺប៉ុន្តែមនុស្សយើងវាធម្មតាអ្នកណាចង់ស្លាប់អត់ទេបាទទូបីយ៉ាងណាក៏ដោយណាប៉ុន្តែដូចផ្ដាំផ្ញើឲ្យផ្ដាំទៀតហ្នឹងបើថាវាល្មមល្មមអត់ដោះស្រាយចេញមើលទៅនៅស្រលកុំចេះថាអឺមិនតាន់អីឬក៏ អឺມັນជឿអីណាអានឹងអានឹងប្រយ័ត្នណាខ្ញុំជួបច្រើនហើយហើយជំងឺហ្នឹងគ្មានអីក្រៅពីវិធីដែលខ្ញុំនឹងប្រាប់នឹងទេបើអស់វិធីហ្នឹងគ្មានអីទប់កើតទេបាទអញ្ចឹងឥឡូវរោគសញ្ញាខាងក្រៅឥឡូវរោគសញ្ញានៅបង្ហាញនៅខាងក្នុងរោគសញ្ញាក្រិនស្បែកហ្នឹងវាបង្ហាញខាងក្នុងនៅខាងក្នុងយ៉ាងម៉េចខាងក្នុងហ្នឹងវាមានបាទវាមានបង្ហាញចេញមកក្រៅដូចគ្នាអញ្ចឹងពពកឆ្អឹងនៅនឹងមរិមដៃកែងដៃឬកជើងពពកឆ្អឹង បាទពោកឆ្អឹងវាវាដុះឆ្អឹងពោកមកអញ្ចឹងលយឆ្អឹងហើយណាម្រាមដៃកែងដៃនេះក៏មានអ្នកខ្លះត្មិញត្មោងអីចឹងទៅខ្លះកជើងអីចឹងទៅបាទឈឺចាប់ចុងម្រាមនឹងកញ្ញាំបាទក្តាប់អត់បានហីព្រោះហើយអីវាក្តាប់អត់បានមកពីស្បែកនឹងវារលងរលន់វារឹងវាក្រណអស់ហើយក្តាប់អត់កើតទេណាបាទបញ្ហាប្រព័ន្ធរំលាយអាហារនាំឲ្យរលាកក្រពះនៅពិបាកនឹងអសស្រ័យមិនលង លွန်សលាក់ពេលព្យាយាមដើបាទពេលព្យាយាមដើរនឹងលွန်សលាក់ពីពូវាបះពាល់សរសៃពួរដល់អញ្ចឹងប្រេះប្រោះប៉ណ្ណឺមិនមែនអាលွန်សលាក់បែបធម្មតាទេតែមួយជំងឺលွန်សលាក់ធម្មតាស្ងួតទឹកសលាក់អានេះមែនទេរឹងទឹកសលាក់នឹងបដោយបាទធួនអានេះធួនអាມັນស្រាលអញ្ចឹងទេបាទនេះចង់បច្ច័យជូនអញ្ចឹងឲ្យបัญហាប្រព័ន្ធរំលាយអាហារនាំឲ្យអាលាកកກະភានេះនេះកាហាយដើមទ្រូងនឹងចុងទ្រូងនឹងពិបាកទទួលទានអាហាររហូតទៅដល់រឹងទៅដល់ខាងលើ បាទធ្វើឲ្យរឹងសួតបាទនោមឲ្យពិបាកដកដង្ហើមឬកណ្ដឹងដង្ហើមខ្លីបាទដល់ទីបផុតអាហ្នឹងរោគសញ្ញាខាងក្នុងហ្នឹងចង់និយាយថារោគសញ្ញានេះដល់ដំណាក់កាលមួយធ្ងន់ហើយដល់ថ្នាក់រឹងសួតរឹងអីនេះគឺយើងនិយាយជាសម្បាញ់ថាសឹងទៅចាប់ឲ្យអស់ហើយចង្វាក់បេដូងដើរមិនទៀងហើយនឹងប្រឈមនឹងកៀងបេដូងណាសំពីតឈៀមឡើងខ្លាំងនោមឲ្យខូចតម្រងនោមណែជំងឺហ្នឹងចឹងហ៎ បើសិនយើងអត់បានព្យាបាលឲ្យតាន់តិចវានឹងទៅខូចខាងក្នុងគ្រឿងក្នុងទាំងអស់តាំងពីកាពះតាំងពីពូវៀនតាំងពីតម្រង់ណោមតាំងពីស្លាក់តាំងពីសួតតាំងពីស្អីស្អីអស់ហ្នឹងគឺទៅហើយណាអត់មាននៅបានទេបាទអញ្ចឹងនេះជារូបភាពអ្នកឈឺគេនេះឈ្មោះកាលវិញមិនតាន់ឈ្មោះឲ្យដល់ឈ្មោះនេះគ្នាទៅអញ្ចឹងគេស្បែកបាទនឹងគេទប់បានខ្លះនៅស្រុកគេហ្នឹងបាទប៉ុន្តែយ៉ាងណាក៏នៅតែមិនដូចមុនដែរ បាទឃើញនេះនេះអីធ្ងន់ណាបាទគាត់មើលឆ្នាំ2010ហើយមក2012ហ្នឹងស្បែកហ្នឹងដល់ពេលដល់ពេលវាវាយប្រហាវាខូចទ្រុងទីទៅជាសទៅជាពពៀលនៅក៏មានដែរហ្នឹងណាបាទអាហ្នឹងមកពីប្រព័ន្ធការពៀវាវាយប្រហាអញ្ចឹងទៅជាសទៅជាពពៀលណាលែងជាស្បែកធម្មជាតិទៀតណាដៃឈាមង្រឹងស្លាកហ្នឹងណាឃើញទេនេះអ្នកដែលគាត់កើតពីមុន ណ៎ហើយចាប់ដើមមានជំងឺហ្នឹងដល់ក្រោយមានជំងឺហ្នឹងមកស្បែកសអីខ្ទិកតិអស់បាទឥឡូវសួរថាតើត្រូវដោះស្រាយព្យាបាលរបៀបម៉េចតាមអវ័យដែលដែលជាគោលការណ៍ហើយយើងសង្កេតកន្លងមកហ្នឹងគឺថាយើងមានឆ្នាំប៉ុន្តែឆ្នាំហ្នឹងគឺដែលខ្ញុំតែងតែមានការសង្កេតជាមួយអ្នកជំងឺអញ្ចឹងគឺថាអត់អត់ជួយបានក្រាន់មកតុបទល់តុបទល់នឹង បាទគាត់មកទុបមកទុបហ្នឹងគឺថាมันបានมันបានអានិយាយដល់ໃຄណាលេបគាត់ដល់លេបលេបទីមួយលេបសម្រាប់ការជីចាប់ព្រោះអាជីចាប់ហ្នឹងជំងឺហ្នឹងជីចាប់ស្លាកនេះស្លាកហ្នឹងជីចាប់ពឹងណាបាទហើយទីពីរទៀតគេអាចនឹងប្រើពពួក lotion ណាដើម្បីប្រេងណា lotion ហ្នឹងដើម្បីជួយឲ្យស្បែកហ្នឹងកុំឲ្យវាតឹងពេកទេណាបាទប៉ុន្តែវានៅតែតឹងអញ្ចឹងគាត់ដល់លាបពធូពធយអីខ្លះខ្លះអញ្ចឹងទៅហើយមានពពួកថ្នាំដើម្បីប្រក្រាបប្រព័ន្ធការពារ ក៏ឲ្យប្រព័ន្ធការពីហ្នឹងវាសកម្មជ្រលពេកក្នុងការវេយបរហខុសទិដៅដល់ហ្នឹងអាហ្នឹងតាមអ្វីដែលជាលក្ខណៈក្នុងការព្យាបាលបែបវិទ្យាសាស្ត្រកន្លងមកហ្នឹងគឺគេធ្វើបែបហ្នឹងប៉ុន្តែដែលសង្កេតឃើញដូចខ្ញុំលើកឡើងថាវាមិនសូវជាបានលទ្ធផលធំធេងវាច្រើនតែตุបตุបตุបឲ្យตุបមិនមិនជាប់ទេណាគឺទៅមុខបន្តិចបន្តិចតិចទីបុតចុងក្រោយមនុស្សគ្រោះធណៈណា เออយើងដោះស្រាយអឺប៉ុណ្ណឹងគឺអត់គ្រប់គ្រាន់ទេមួយយ៉ាងយើងអាចថាអញ្ចេះមិនមែនថាឧសតនឹងខ ساوي ប៉ុន្តែមួយយ៉ាងជួនកាលវាច្រើនហួសពេកដូចខ្ញុំនិយាយអញ្ចឹងណាអ្នកជំងឺនឹងច្រើនដល់ទុកខ្លួននឹងឲ្យហួសពេកឬក៏ក្រុមគ្រូសាស្ត្រអ្នកជំងឺនឹងច្រើនទៅអញ្ចឹងអញ្ចឹងយើងទៅបន្ទោសឧសតក៏អាចអាចថាបានដែរពីព្រោះពាក្យថាហួសពេកមួយម៉ាត់ឧសតមកពីណាក៏វាមិនអាចទៅរួចដែរបាទអត់អាចទៅរួចទេហើយមួយយ៉ាងជំងឺនឹងវាជាជំងឺដែលស្មុគស្មាញ វាមិនជាជំងឺនៅមកកឡែងឯណាជំងឺហ្នឹងដូចបានលើកឡើងបងបងប្អូនយល់កឡងមកតាំងពីដើមដល់កម្មវិធីដល់ជាបាលហ្នឹងជំងឺហ្នឹងវាស៊ីរូងទៅជ្រៅវាវាយប្រហាទៅលើតាំងពីស្បែកណាតាំងពីសសៃឈាមតាំងពីសាច់ដុំតាំងពីសលាក់តាំងពីសួតតាំងពីបេះដូងយើងមើលមើលគេណាយើងយើងមើលមើលតាំងពីប្រព័ន្ធរំលាយអាហារគេណា អីអ៊ីចឹងយើងគ្រាន់តែលេបตุបตุលដើម្បីបង្ក្រាបប្រព័ន្ធការពីអីមិនទៅបានបានទេបាទតើរួចទេពីព្រោះអឺការដោះស្រាយតើដោះស្រាយជារួមបាទអាហ្នឹងយើងនិយាយការដោះស្រាយដោះស្រាយជារួមដោះស្រាយជារួមហ្នឹងយ៉ាងម៉េចដោះស្រាយជារួមតាំងពីសួតតាំងពីបេះដូងតាំងពីកាពះតាំងពីសាច់ដុំតាំងពីសលាហ្នឹងឲ្យវាដើរឡើងវិញតាំងពីកដែលជួយធ្វើឲ្យប្រព័ន្ធការពីហ្នឹងកុំឲ្យសកម្មឡើងវិញអាហ្នឹងបានបានបើសិនការដោះស្រាយត្រឹមតែ យើងមកសើមកសើខាងលើហ្នឹងទៅមិនរួចទេទៅមិនរួចទេណាប៉ុន្តែនិយាយនេះចង់និយាយថាយើងអាចដោះស្រាយបានហ្នឹងគឺក្នុងពេលដែលវាមិនតាន់ຮູ້ពេលដែរទេបើមិនវាຮູ້ពេលស្អីក៏ទៅលែងរួចដែរបាទស្អីក៏ទៅលែងរួចដែរអញ្ចឹងហើយបានផ្ដាំផ្ញើទៅកាន់បងៗប្អូនៗដែលកើតជំងឺប្រភេទ클ារ៉ូដេម៉ាហ្នឹងជំងឺក្រិនរឹងរឹងស្បែកហ្នឹងគឺថាឲ្យបានស្វ័យញយល ណែឲ្យយល់គឺលួនយើងកើតកដោយអ្នកដតីកដោយបងប្អូនកូនចៅមិត្តភក្តិកដោយគឺថាធ្វើយ៉ាងណាឲ្យតាន់ពេលវេលាលមមលមមចាប់ដើមដំបូងដឹងថាមិនស្រួលហើយអានឹងមកឲ្យតាន់ពេលវេលាពួកជំងឺហ្នឹងមិនមែនកើតភ្លាមហើយយើងគ្រោះថ្នាក់ភ្លាមទេណាមិនមែនភ្លាមគ្រោះថ្នាក់ភ្លាមទេវាសន្សំអូវឡាយនឹងយូរបាទ យើងនិយាយពីចាប់ពីធ្ងន់ទៅអាធ្ងន់ហើយហ្នឹងដែលខ្ញុំនិយាយថា5 6ខែទៅមួយឆ្នាំពីរឆ្នាំហ្នឹងយើងនិយាយអាធ្ងន់ណាហ្នឹងអាហ្នឹងចូលដល់ដំណាក់កាលធ្ងន់ហើយដែលវាមិនអាចរູ້បានហ្នឹងណាប៉ុន្តែចង់និយាយថាកើតហ្នឹងតាំងពីមុនហ្នឹងទៅទៀតបាទវាអស់មកពីមុនរហូតទៅដល់យើងស្វែងរកដំណោះស្រាយហ្នឹងហើយច្រើនដូចខ្ញុំនិយាយអញ្ចឹងច្រើនអាការស្វែងរកដំណោះស្រាយហ្នឹងហើយអឺដល់វាធ្ងន់ហើយបាត់យើងស្វែងរកហ្នឹងមិនមែនស្វែងរកដំណោះស្រាយកាលពីនៅស្រាលឯណាអត់ អឺឥឡូវនេះយើងនៅតែមានសង្ឃឹមសម្រាប់អ្នកដែលកើតហើយក្នុងដំណាក់កាលដបងដបងទៅចាប់ដើមហ្នឹងគឺនៅតែមានសង្ឃឹមអ្វីដែលត្រូវធ្វើគឺយើងដោះស្រាយតាមរយៈការប្រើប្រាស់អាហារបំពន់ណាដើម្បីកែប្រព័ន្ធការពីហ្នឹងឲ្យដើរមកត្រឹមត្រូវឡើងវិញនេះអ្វីដែលយើងត្រូវធ្វើកាលនេះឲ្យត្រូវជੁੱះជុលរាល់សរីរាង្គខាងក្នុងឲ្យឲ្យវាល្អឡើងវិញដែរ ណែមិនមែនការប្រើហ្នឹងគឺដើម្បីត្រឹមតែបង្ក្រាបប្រព័ន្ធកាភីឬកែប្រព័ន្ធកាភីឲ្យដើរទេយើងត្រូវជួសជុលផ្នែកខាងក្នុងហ្នឹងតាំងពីសួតតាំងពីសលាតាំងពីបេះដូងតាំងពីស្បែកតាំងពីសាច់ដុំតាំងពីស្អីស្អីហ្នឹងគឺថាឲ្យល្អទាំងឡើងវិញមានន័យថាត្រូវដោះស្រាយចម្រោះរួមបានទៅរួចណែជំងឺប្រភេទហ្នឹងហើយក៏អត់អាចព្រ្លៀមបានដែរបាទអត់អាច ដោះស្រ াই ព្រាមព្រាមកើតទេអានឹងគឺត្រូវកាពេលយ៉ាងតិចក៏2ខែ3ខែ4 5ខែ6 7ខែទៅមួយឆ្នាំអីដោះបាទដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាបើកើតជំងឺហ្នឹងហើយគឺកុំខ្លាចអស់លុយអត់បានទេជំងឺនេះតែខ្លាចអស់លុយគ្រូថាអីមានន័យថាត្រូវចំណាយដល់ម៉ងនិយាយដល់ໃຄថាត្រូវរੋលុយមកដោះស្រ াই ចំណាយពី3000ដុល្លារអញ្ចឹងហ្នឹងម៉ងបាទត្រៀមមកវាអត់ដល់ហ្នឹងទេប៉ុន្តែគ្រាន់តែថាយើងត្រៀមទុកទៅ ដើម្បីដោះស្រាយឲ្យជាព្រោះអត់មានប្រើលេងសើចកើតទេណាហ្នឹងវាច្រើនតែអញ្ចឹងណាបាទហ្នឹងហ្នឹងមិនមែនថា100%ផងណាចង់និយាយថាក្នុងកម្រិតស្រាលវាសង្ឃឹមច្រើន100វាអាចសង្ឃឹម80ណា70 80%ណានៅក្នុងការដោះស្រាយតាន់ពេលវេលាឲ្យគ្រប់គ្រាន់ទៀតមិនមែនដោះស្រាយលបងលេងលេងមើលបានទៅរួចទេណាផ្ដាំផ្ញើអញ្ចឹងអាហ្នឹងជំងឺហ្នឹងជាជំងឺមួយដែលគ្រោះថ្នាក់ណា អញ្ចឹងអ្វីដែលជាកូលកាដោះស្រាយដូចខ្ញុំលើកឡើងអញ្ចឹងថាការធ្វើឲ្យប្រព័ន្ធការពៀដើរត្រឹមត្រូវដាច់ខាត់ទៅទៅធ្វើអានទី1ប៉ុន្តែមិនមែនប្រណ្ណនឹងទេត្រូវជួសជុល la ផ្នែកខាងក្នុងនោះឲ្យដើរទាំងអស់ឡើងវិញនៅចំណុចនេះក្រុមហ៊ុន NBC ណាជាក្រុមហ៊ុនមួយដែលមានបົດពិសោធន៍សម្រាប់ជំងឺរ៉ាំរ៉ៃជាពិសេសយល់ច្បាស់អំពីរឿងរ៉ាវនៃប្រព័ន្ធការពៀហ្នឹងអញ្ចឹងបើយើងមានផលិតផលទៅទុបតុល នៅគ្រប់បញ្ហានៃនៃនៃជំងឺគេហៅថារំរាយច្រើនប្រភេទមិនមែនតែជំងឺនឹងមួយទេគេណាទីមួយអ្វីដែលយើងគួរធ្វើត្រូវដោះស្រាយនឹងគឺ Spirogyra maaca នេះអាហ្នឹងចាំបាច់ត្រូវប្រើឲ្យប្រើឲ្យដល់កម្រិតទៀតមិនមែនប្រើតិចតួចទេការប្រើប្រាស់ Spirogyra maaca នេះបំនិងរបស់យើងនឹងគឺដើម្បីឲ្យកោសិកាទាំងមូលនៅក្នុងរាងកាយនឹងចាប់ដើមចាប់ដើមមកប្រកក្តីវិញ ប uh, nice. right right? well, ាទចាប់ដាំដើរដើរឲ្យត្រឹមត្រូវឲ្យវាខ្លាំងឡើងវិញកុំឲ្យវាវល់ទៅខុសប្រកក្តីណែអាហ្នឹងអាហ្នឹងអាម៉ាកាហ្នឹងចាំចាប់អាចទៅប្រើហ្នឹងណាបាទហើយប្រើហ្នឹងមិនមែនចំនួនតិចទេចំនួនច្រើនប៉ុន្តែក្បួនប្រើអាហ្នឹងចាំគេប្រាប់ឲ្យនៅពេលដែលជៀវទិញដូរឯនោះទី2អ្វីដែលត្រូវប្រើប្រាស់នោះគឺទឹក ক্লো រ៉ូហ្វីលដើម្បីសម្អាតតម្រងនោមលាងជាតិពុលចេញពីឈាមផងនឹងតម្រងនោមផងសង្គ្រោះណែមានឯងសង្គ្រោះតម្រងនោមកុំឲ្យខូចតម្រងនោមហ្នឹងព្រ đi ពុំផតໄວត្រូវខូចចំរងណោមម៉េចណែនឹងចំណុចទី2ចំណុចទី3ដែលយើងត្រូវប្រើនោះគឺធ្វើឲ្យលំហោឈាមបាទដោយលំហោឈាមឲ្យឈាមនឹងហូរបានគ្រប់កន្លែងឡើងវិញណាព្រោះជំងឺនឹងវាពខូចទៅសៃឈាមវាកិនទៅសៃឈាមធ្វើឲ្យទៅសៃឈាមរួមតូចណាវាវៃវៃបហាទៅលើសៃឈាមនឹងអញ្ចឹងយើងត្រូវបើកទៅសៃឈាមនឹងដោះស្រាយបែបលក្ខណៈលំហោឈាម ឲ្យឈាមនឹងខ្លួនរត់ល្អឡើងវិញអានឹងចំណុចដែលត្រូវត្រូវធ្វើណាទី4យើងប្រើប្រាស់ពពកវីតាមីន C វីតាមីន C នេះមានតួនាទីធ្វើឲ្យសរសៃឈាមនឹងវាវាយឺតยาวវាស្វត្តវាតន់พลន់វាបាត់បែនវាមិនខុសពីនេះ콜េស៊ីនេះផ្លាស់នេះម៉ានទេណាឲ្យមួយយ៉ាងនេះវាជួយទៅដល់ស្លាក់វាជួយជួសជុលស្លាក់ណាដើម្បីឲ្យស្លាក់នឹងវាដើរល្អឡើងវិញណាព្រមទាំងនេះคลอโรฟิลនឹងក៏ជួយបដិញ្ញអាស៊ីតគេណាបាទ콜េស៊ីនេះក៏ជួយទៅដល់ផ្នែកបេះដូង ណ៎ការព្រឹត្តិការណ៍នាយពិដល់ឈាមរឿងបៃដូងនឹងឯងណ៎ទូទៅហ្អយើងអាចប្រើប្រាស់ផលិតផលបន្ថែមមួយទៀតគឺតេកតងទៅនឹងអឺគេហៅខ្លាញ់ត្រីណ៎ fish oil ហ្នឹងគឺពពុះ omega 3ខ្លាញ់ត្រីសមុទ្រហ្នឹងក៏យើងត្រូវប្រើការប្រើអានេះដើម្បីអីដើម្បីគុំជាមួយពពុះឈាមនេះ ណែប្រពួកប្រព័ន្ធឈាមបៃដូងនេះឲ្យវាដើរឃើញព្រោះអាជំងឺហ្នឹងវាប៉ះពាល់ទៅដល់បៃដូងអញ្ចឹងយើងទុបស្កាត់ឲ្យហើយតែម៉ងបាទអត់មានថាអីខ្ញុំស្ដាយលុយណើខ្ញុំមិនទាន់ប្រើទេព្រោះនៅស្រាលអត់ទេទុបស្កាត់វាឲ្យហើយដូចខ្ញុំនិយាយថាជំងឺហ្នឹងត្រូវដោះស្រាយក្រុមផ្នែកមិនមែនមិនមែនត្រូវដោះស្រាយលេងលេងអី អឺលមមលមមទៅរួចឯងជំងឺអញ្ចឹងអញ្ចឹងអត់មាននិយាយដោយគេថាអត់ស្ដាយលុយឯងតែតែស្ដាយលុយគឺចាប់ឲ្យក៏យើងមិនមិនថាអេមិនស្ដាយលុយខ្ជាខ្ជាចោលមែនឯងយើងយកមកដោះស្រាយគេណាហើយចំណុចសំខាន់មួយទៀតដែលត្រូវប្រើហ្នឹងគឺអុកស៊ីហ្សែនដើម្បីសង្គ្រោះសួតគេណាដើម្បីសង្គ្រោះសួតណាអុកស៊ីហ្សែននេះណាប្រហ៎ជំងឺហ្នឹងដោយបានលើកឡើងអញ្ចឹងប៉ះប៉ល់ទៅដល់ជារីកាសួតគេណាដែលនោមឲ្យសួតហ្នឹងរឹង នៅពិបាកនៅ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 ក្នុងការធូរឲ្យអុកស៊ីហ្សែនហ្នឹងចូលទៅគ្រប់ឃើញណាបាទអញ្ចឹងផលិតផលដែលយើងត្រូវប្រើគុំគ្នាអញ្ចឹងអាចបានទៅរួចបាទនឹងមួយទៀតអះអាស្រ័យភ្លេចបាទមួយទៀតគឺទឹកដោះគោដំបងទឹកដោះគោដំបងនេះក្នុងបំណងដើម្បីពង្រឹងប្រព័ន្ធការពារតាមពិតទាំងអស់នេះគឺវាជួយពង្រឹងប្រព័ន្ធការពាររួចស្ sạch ទៅឲ្យប៉ុន្តែយើងបន្ថែមលម្អឿនវាមួយទៀត គឺប្រើប្រាស់ដើម្បីពង្រឹងប្រព័ន្ធការពារអញ្ចឹងផលិតផលទាំង5 6មុខនេះ2 4 6 7 7មុខហ្នឹងគឺសម្រាប់អ្នកជំងឺ scleroderma ហ្នឹងណាគឺថាចាំបាច់ត្រូវប្រើចាំបាច់ត្រូវប្រើតម្រោះបាទគាត់ទៅថាបើថ្ងៃក្រោយទៅវាធូរវាថយវាស្រួលហើយយើងអាចបថយចំណុចណាមកវិញក៏អាចថាបានប៉ុន្តែបើមានលទ្ធភាពហ្នឹងគឺថាត្រូវទៅប្រើព្រោះជំងឺហ្នឹងដូចបានលើកឡើងมันអាច มันអាចទៅរួចទេបើសិនជាយើងអឺដែលខ្ញុំសង្កេតមកជាមួយនឹងវិទ្យាសាស្ត្របែបប្រើប្រាស់អូសតឹងគឺมันអាចទេណ៎មនុស្សគ្រោះថ្នាក់ពុះអាហ្នឹងយើងដូចខ្ញុំនិយាយអ៊ីចឹងវាខោចខាងក្នុងអស់ហើយហើយជាងឺហ្នឹងប្រឈមនឹងខោចខាងក្នុងដូចអ៊ីចឹងយើងអាចបានដោះស្រាយខាងក្នុងហើយទៅធ្វើមកយើងគ្រាន់តែមកតុបប្រព័ន្ធការពីអាឆ្នាំដើម្បីតុបទល់អ៊ីម يون ស៊ីសិលឹមហ្នឹងក៏អោយវាសកម្មមិនកើតអត់ទៅរួចទេតលាពួកហ្នឹងណាស់ ប uh, bon bon uh, uh, ាទអញ្ចឹងនេះជាការជម្រាបជូនបងបងប្អូនឲ្យបានជ្រាបតកតងទៅនឹងប្រភេទជំងឺអឺ Scleroderma ជាប្រភេទជំងឺគ្រោះថ្នាក់ដែលយើងខ្មែរយើងហៅថាក្រិនស្បែករឹងស្បែកណាហើយផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតថាបើសិនវាមានសញ្ញាណាមួយ ដែលបង្ហាញឲ្យឃើញថាស្បែកយើងនឹងចាប់ដើមមិនប្រកក្តីហើយអានឹងរុះរាន់តាន់ពេលវេលាមកឲ្យតាន់ណាកំតុកបើទុកទៅគឺថាបញ្ហាចោតហើយពិបាកដោះស្រាយហួសពេលគ្មានអីជួយបានទេបើនៅក្នុងពេលវេលាដែលអាចជួយបានដូចជាដបងដបងអានឹងយើងមានសង្ឃឹមច្រើនយោមែនតែនបាទអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនានៅប្រតិបត្តិតេកតុងជំងឺ scleroderma ជំងឺក្រិនស្បែកនេះឲ្យបងបងប្អូនជួយ share video នេះផងតតគ្នាណា បាទ <experiences> ចំណ pues ែក like ខាង Facebook ខាង YouTube ក៏អញ្ចឹងដែរបានទស្សនាហើយជួយ share តតគ្នាបាទអញ្ចឹងលេខទូរស័ព្ទផ្សាយឋានអីមានហើយខ្ញុំបាទសូមជំរាបលាប៉ុណ្ណឹងជួបគ្នានៅប្រធានបដក្រោយៗទៀតបាទ